លាប់ទៅលើគេថាខ្ចីលុយធនាគារអត់សងបង់យឺតប្រយ័ត្នខូច CBC ហេតុអីបានជាយើងត្រូវព្រួយបារម្ភពី credit នៃការបង់សងធនាគារបែបនេះជាការពិតណាស់ការិយាល័យអន្តទានកម្ពុជាឬ Credit Bureau Cambodia ហៅកាត់ថា CBC គឺជាស្ថាប័នមួយដែលផ្ដល់នូវព័ត៌មានហិរញ្ញវត្ថុផ្ដល់នូវឧបករណ៍វិភាគទិន្នន័យផ្ដល់នូវរបាយការណ៍ហិរញ្ញវត្ថុទៅដល់គ្រឹះស្ថានហិរញ្ញវត្ថុឬអតិថិជនហិរញ្ញវត្ថុជាក់ស្ដែងស្ថាប័ននេះគឺកត់ត្រានៅប្រវត្តិឥណទានរបស់លោកអ្នកកត់ត្រានៅប្រវត្តិសងត្រឡប់របស់លោកអ្នកទាំងអស់ទាំងវិជ្ជមាននិងអវិជ្ជមានមានន័យថាលោកអ្នកដែលកំពុងតែប្រើប្រាស់កម្ចីទាំងអស់ដែលបានធ្វើការបង់សងត្រឡប់ទៅកាន់ធនាគារវិញដោយទៀងទាត់មិនយឺតយ៉ាវនោះប្រព័ន្ធនឹងកត់ត្រាលោកអ្នកវិជ្ជមានប៉ុន្តែប្រសិនបើលោកអ្នកបង់សងត្រឡប់មានភាពយឺតយ៉ាវនិងមិនបង់សងឬក៏មានបញ្ហាផ្សេងទៀតនោះលោកអ្នកនឹងត្រូវបានកត់ត្រាថាប្រវត្តិមិនល្អឬក៏អវិជ្ជមានឲ្យមែនទែនទៅការធ្វើបែបនេះមិនមែនជាការដាក់បន្ទុកឬបង្កផលលំបាកដល់អតិថិជនឡើយតែជាការជួយសម្រួលដល់អតិថិជនទាំងអស់ដែលមិនបានដឹងពីប្រវត្តិឥណទានរបស់ខ្លួនថាដំណើរការបែបណាជួយគ្រប់គ្រងសុខភាពហិរញ្ញវត្ថុរបស់អតិថិជននិងជួយត្រួតពិនិត្យស្ថានភាពកម្ចីដល់អតិថិជនផងដែរជាងនេះក៏ជួយសម្រួលនិងផ្ដល់ព័ត៌មានដល់អតិថិជននៅពេលដែលមានបញ្ហាបង់សងដើម្បីអាចត្រៀមខ្លួនក្នុងការដោះស្រាយបញ្ហាសងត្រឡប់ដូចជាពាក្យស្នើមកកាន់ស្ថាប័នធនាគាររៀបចំឥណទានឡើងវិញដើម្បីសម្រួលដល់ការបង់សងត្រឡប់ជាដើមតើហេតុផលអ្វីខ្លះដែលនាំឲ្យលោកអ្នកខូចប្រវត្តិឥណទានទាក់ទងនឹងមូលហេតុនៃការធ្វើឲ្យខូចប្រវត្តិឥណទានគឺបណ្ដាលមកពីស្ថានភាពនៃការប្រើប្រាស់សេវាហិរញ្ញវត្ថុរបស់លោកអ្នកឧទាហរណ៍ថាលោកអ្នកស្នើសុំកម្ចីយកមកប្រើប្រាស់ហើយលោកអ្នកមានការបង់សងត្រឡប់ទៅវិញមានភាពយឺតយ៉ាវបន្តិចបន្តួចនេះមិនទាន់រាប់ថាជាការព្រួយបារម្ភនៅឡើយទេក៏ប៉ុន្តែប្រសិនបើលោកអ្នកជំពាក់លុយធនាគារឬក៏មិនមានការបង់សងត្រឡប់ទៅកាន់ធនាគារវិញទាន់ពេលវេលាទេហើយជានេះទៅទៀតនោះលោកអ្នកធ្វើការកិច្ចវេះមិនព្រមចរចាឬក៏សងទៅកាន់ធនាគារនោះអ្នកនឹងត្រូវបានកត់ត្រាថាអវិជ្ជមានហើយការអវិជ្ជមានឬក៏ខូចប្រវត្តិឥណទានបែបនេះគឺនឹងនាំឲ្យលោកអ្នកពិបាកនៅក្នុងការស្នើសុំកម្ចីឥណទាននៅពេលក្រោយបន្តទៀតហើយជាក់ស្ដែងការបង់យឺតយ៉ាវបែបនេះគឺមានច្រើនសន្តានផងដែរអ្នកខ្លះអាចយឺត1ថ្ងៃ2ថ្ងៃ3ថ្ងៃអ្នកខ្លះយឺតរហូតដល់ទៅ1ខែ2ខែ3ខែហើយមានច្រើនជាងនេះក៏ថាបានដែរហើយការយឺតយ៉ាវបែបនេះនឹងនាំផលអវិជ្ជមានទៅកាន់ប្រវត្តិរបស់លោកអ្នកចុះចំណែកដំណោះស្រាយតើយើងគួរធ្វើយ៉ាងដូចម្ដេចដើម្បីជៀសវាងកុំឲ្យខូចប្រវត្តិឥណទានរបស់យើងជាជំហានដំបូងទាំងអស់លោកអ្នកត្រូវតែជជែកពិភាក្សាជាមួយនឹងគ្រឹះស្ថានដោយផ្ទាល់ហើយលោកអ្នកត្រូវតែប្រាប់គ្រឹះស្ថានអំពីបញ្ហារបស់លោកអ្នកពីបញ្ហាស្ថានភាពហិរញ្ញវត្ថុនៅក្នុងការបង់សងត្រឡប់របស់លោកអ្នកហើយមួយទៀតលោកអ្នកក៏អាចស្នើសុំខាងគ្រឹះស្ថានដើម្បីឲ្យស្នើនៅក្នុងការធ្វើឥណទានឡើងវិញឬហៅថា loan restructuring នោះហើយលោកអ្នកធ្វើការបង់សងត្រឡប់ទៅតាមការវិភាគថ្មីនោះឲ្យបានទៀងទាត់មួយទៀតប្រសិនបើលោកអ្នកខូចប្រវត្តិឥណទានរួចទៅហើយប៉ុន្តែលោកអ្នកចង់ស្ដារឈ្មោះឬក៏ credit របស់លោកអ្នកត្រឡប់មកវិញលោកអ្នកគ្រាន់តែបង់កម្ចីដែលលោកអ្នកមិនទាន់បានបង់គ្រប់នឹងឲ្យគ្រប់ចំនួន2ទៅ3ឆ្នាំបន្ទាប់ទៀតលោកអ្នកប្រាកដជាអាចស្ដារ credit របស់លោកអ្នកត្រឡប់មកវិញជានេះទៅទៀតលោកអ្នកក៏អាចស្នើសុំឥណទាននៅពេលបន្ទាប់ទៀតក៏បានដែរត្រង់ចំណុចនេះមានន័យថាប្រសិនបើលោកអ្នកធ្លាប់ខូចប្រវត្តិឥណទានឬមិនធ្លាប់ខូចប្រវត្តិឥណទានក៏ដោយក្នុងរយៈពេល1ឆ្នាំ2ឆ្នាំ30ថ្ងៃទៅ90ថ្ងៃក៏ដោយលោកអ្នកត្រូវតែឆាប់បង់ឲ្យទាន់ពេលវេលាកុំឲ្យយឺតយ៉ាវបន្តទៀតលោកអ្នកពិតជាអាចស្ដារប្រវត្តិឥណទានរបស់លោកអ្នកឲ្យល្អប្រសើរឡើងវិញបានដូច្នេះសូមលោកអ្នកទាំងអស់គ្នាកុំមានការព្រួយបារម្ភចំពោះការខូចប្រវត្តិឥណទានខ្លាំងពេកអីសូមកុំកិច្ចវេះអំពីការមិនសងបំណុលរបស់ធនាគារហើយជានេះទៅទៀតនោះសូមងាកមកកាន់ការពិភាក្សាជាមួយនឹងគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុដើម្បីរកដំណោះស្រាយនៅពេលដែលលោកអ្នកមិនមានលទ្ធភាពបង់សងត្រឡប់ការធ្វើបែបនេះគឺដើម្បីជួយរក្សាពិន្ទុឥណទានរបស់លោកអ្នកក៏ដូចជាជួយរក្សាប្រវត្តិឥណទានរបស់លោកអ្នកឲ្យកាន់តែល្អប្រសើរហើយការដែលមានប្រវត្តិឥណទានល្អបែបនេះនឹងជួយឲ្យលោកអ្នកទទួលបានឥណទាននៅថ្ងៃខាងមុខជាមួយនឹងអត្រាការប្រាក់ដែលទាបអាចចរចាជាមួយនឹងគ្រឹះស្ថានបានក៏ដូចជាលក្ខខណ្ឌល្អនៅក្នុងការស្នើកម្ចីផងដែរ។